ហេតុអ្វីបានជាមីគីជីវិតមានសារៈសំខាន់យើងទាំងអស់គ្នាធ្លាប់បានស្គាល់មនុស្សដែលអាចរកប្រាក់បានច្រើនប៉ុន្តែស្អប់ការងាររបស់ពួកគេហើយយើងក៏ធ្លាប់បានស្គាល់មនុស្សដែលមិនអាចរកប្រាក់បានច្រើនហើយស្អប់ការងាររបស់ពួកគេទៀតលើកនេះយើងក៏ធ្លាប់បានស្គាល់មនុស្សដែលធ្វើការដើម្បីតែលុយប៉ុណ្ណោះដែរ កាលពីនៅសាលាយោធាផ្នែកនាយកដ្ឋាននាវាជំទឹកមិត្តភក្តិខ្ញុំម្នាក់បានទទួលស្គាល់ដែរថាគាត់មិនចង់ចំណាយពេលវេលាមួយជីវិតរបស់គាត់នៅក្នុងសមុទ្រនោះទេគាត់បានទៅរៀនបន្តនៅសាលាច្បាប់បន្ទាប់ពីបញ្ចប់នៅសាលាបណ្ឌិតសភាយោធាជំទឹកប្រសាជាងចំណាយពេលវេលាទំនេររបស់គាត់ទៅធ្វើការនៅក្នុងនាវាហើយចំណាយពេល3ឆ្នាំបន្ថែមទៀត ដើម្បីខ្លាយជាមេធាវីក្រោយមកចូលរួមធ្វើជាមេធាវីឯកជនមួយគាត់ជាបុគ្គលប្រភេទ S គាត់បានទទួលមរណភាពកាលពីគាត់អាយុ 50 ឆ្នាំគាត់បានក្លាយជាមេធាវីម្នាក់ដ៏ជោគជ័យប៉ុន្តែមិនសូវមានក្តីសុខក្នុងជីវិតឡើយគាត់មានជំនាញវិជ្ជាជីវៈ 2 ផ្សេងគ្នាដូចខ្ញុំដែរកាលពីគាត់មានអាយុ 26 ឆ្នាំ ទោះបីជាគាត់មិនចូលចិត្តអាជីពជាមេធាវីក៏ដោយក៏គាត់នៅតែរៀនសូត្របន្តដើម្បីក្លាយជាមេធាវីដែរព្រោះគាត់មានគ្រួសារកូនៗបំណុលនិងថ្លៃទឹកថ្លៃភ្លើងត្រូវបង់ទៀតខ្ញុំបានជួបគាត់ក្នុងកម្មវិធីជួបជុំសហព័ន្ធមិត្តរួមថ្នាក់នៅទីក្រុងញូវយ៉កខ្ញុំបានជួបគាត់ ក្នុងកម្មវិធីជួបជុំសហព័ន្ធមិត្តរួមថ្នាក់នៅក្នុងទីក្រុងញូវយ៉កកាលពីមួយឆ្នាំមុនពេលគាត់ស្លាប់គាត់ហាក់មានជីវិតប្រកបដោយភាពល្វីងជូរចត់នឹងធ្វើការងារច្រើនគាត់បាននិយាយប្រាប់ខ្ញុំថាអ្វីៗគ្រប់យ៉ាងដែលខ្ញុំបានធ្វើគឺតាមទំនោរពីក្រោយជំពូកមនុស្សមានទ្រព្យសម្បត្តិដូចជាអ្នកពួកគេមិនបានជួយអ្វីដល់ខ្ញុំទេខ្ញុំស្អប់នៅអ្វីដែលខ្ញុំបានធ្វើ ព្រមទាំងមនុស្សដែលខ្ញុំបានធ្វើការឲ្យថែមទៀតនៅពេលនោះខ្ញុំបានសួរសំណួរទៅកាន់គាត់ថាហេតុអ្វីបានជាលោកមិនរកអ្វីផ្សេងដែលលោកចូលចិត្តទៅធ្វើវិញគាត់បានឆ្លើយថាខ្ញុំមិនអាចជួយធ្វើការទេព្រោះកូនស្រីច្បងរបស់ខ្ញុំត្រូវរៀនបន្តមហាវិទ្យាល័យគាត់ស្លាប់ដោយសារជំងឺបេះដូងមុនពេលកូនស្រីគាត់រៀនចប់គាត់សន្សំប្រាក់បានច្រើនតាមរយៈការបង្រៀនបន្តនៅជំនាញជាអាជីពរបស់គាត់ ប៉ុន្តែគាត់បានក្លាយជាមនុស្សដែលមានអារម្មណ៍មូលមៅខាងក្រៅឆេវឆាវបាត់បង់ស្មារតីហើយសុខភាពរាងកាយរបស់គាត់ក៏ទ្រុឌទ្រោមមរណៈទៅតាមអារម្មណ៍និងស្មារតីទៅនេះគឺជាឧបករណ៍នៃជីវិតចុងក្រោយរបស់មិត្តភក្តិខ្ញុំមនុស្សភាគច្រើនមិនស្អប់នៅអ្វីដែលពួកគេធ្វើខ្លាំងដូចដែលមិត្តភក្តិរបស់ខ្ញុំស្អប់នោះទេទាំងនោះគឺជាការបញ្ជាក់អំពីបញ្ហានៅពេលដែលមនុស្សម្នាក់ជាប់ជំពាក់ជាមួយនឹងការ ជាជីវិតហើយមិនមានឱកាសស្វែងរកការងារជាជីវិតដល់តាមត្រូវរបស់ខ្លួនចំពោះខ្ញុំខ្ញុំគិតថានេះជាចំណុចមិនល្អនៃកម្មវិធីសិក្សាក្នុងប្រព័ន្ធមនុស្សរាប់លាននាក់បានរៀនចប់ពីសាលាតែបែរជាជាប់អន្ទាក់នៅក្នុងការងារដែលពួកគេមិនចូលចិត្តហើយពួកគេមានអារម្មណ៍ថាពួកគេហាក់ដូចជាកំពុងបាត់បង់អ្វីម្យ៉ាងក្នុងជីវិតមនុស្សមួយចំនួនទៀតជួបអន្ទាក់ក្នុងរឿងហិរញ្ញវត្ថុដែរពួកគេ រកប្រាក់បានតែមួយគ្រប់មួយគ្រប់គាត់គង់ជីវភាពរស់នៅប្រចាំថ្ងៃតែប៉ុណ្ណោះតាមការពិតពួកគេចង់រកប្រាក់ឲ្យបានច្រើនប៉ុន្តែពួកគេមិនដឹងថាត្រូវធ្វើយ៉ាងដូចម្តេចដោយមិនធ្លាប់ដឹងពីអាជីពផ្សេងទៀតមនុស្សជាច្រើនបានត្រឡប់ទៅសាលារៀនវិញហើយស្វែងរកអាជីពថ្មីដែលទទួលបានប្រាក់ខែច្រើនជាងមុនដូចជាបុគ្គលប្រភេទ E ឬប្រភេទ S ដោយមិនធ្លាប់បានយល់ពីប្រភពចំណូលផ្នែក B នឹងផ្នែក A ឡើយការផ្លាស់ប្ដូរពុំមែនជារឿងងាយស្រួលសម្រាប់ខ្ញុំការផ្លាស់ប្ដូរពីផ្នែកមួយទៅផ្នែកមួយពុំមែនជារឿងងាយស្រួលនោះទេវាមិនត្រឹមតែខំប្រឹងរិះគិតយ៉ាងខ្លាំងនោះទេប៉ុន្តែត្រូវពង្រឹងអារម្មណ៍និងស្មារតីឲ្យខ្លាំងថែមទៀតខ្ញុំធំដឹងក្តីក្នុងត្រកូលគ្រួសារដែលមានឪពុកម្តាយជាអ្នកមានការអប់រំខ្ពស់តែជាបុគ្គលប្រភេទ E ខ្ញុំត្រូវឲ្យតម្លៃការអប់រំរបស់ពួកគាត់ស្ថិរភាពការងារផលប្រយោជន៍និងប្រាក់សោធននិវត្តន៍ពីរដ្ឋាភិបាលនៅពេលចូលនិវត្តន៍តម្លៃគ្រួសារនេះបានធ្វើឲ្យខ្ញុំពិបាកផ្លាស់ប្ដូរទៅរកអ្វីដែលខ្ញុំចង់បាន
ហើយឲ្យពួកគេរៀនពីកំហុសទាំងនោះ
chúng buộc nhóm nhóm cật thả ní chi vị thị đã lọ bông phót xâm đạp mà nó riêng sâu trong bì lồi mì kê chi vết cứ chì cô đàn và chụp bón miễn club game cho rằng prạc ní hồ bọn còn lại nó lưu bị phục lộ hẹp hòn mùi đại club game cho rằng prạc miễn sẽ ra xung khăn cứ vô huy chi cần lại mùi đại ai đó dưỡng kích phót vì chút liệu mình chiếc bì mì kê chi vết bỏ hiệu bàn và nẹ bàn châu rúm lên game cho rằng prạc lý nẹ nâng bàn chụp mà nó chỉ sáng đại nẹ tên lúc đôi chì rút nẹ đài cứ nẹ tên lúc nâng nị dị đòi đắt nhà chật hả rơi tập lạc đồ vụ kế mất nị dị tại vì cả phát lạc đồ một tì nâng khả nông game cho rõn bà rãi nhẹ nâng bà rãi bà thọ khó chắc rãn đòn khả nông sẽ tham hiệu khóc khuyên vụ độ mốt nẹ ai có riêng vì không khó khả nông đòi bà rãi cả xung cầu khả nông đạt rãi các bà thi khả lập lùm hồ sạch bà rãi không nghe chỉ cần lấy xâm đắp một lúc đã cho khai trên những lý do thốn chạm một tì đối tư vĩnh vì cứ chỉ cần lấy đã chủ đạo phê vọt chất cùng nhận ở rõm vậy nhá xâm đắp đấy cách xâm đắp tía nhưng cả thật lúc này hãy ra những thổ khổng đẹp phí hình hóa váy để một lúc chạm bách thơ tài trọng cảnh nhưng tưởng ọc nghĩa xuất tại ách phát bắt đố nâng bạc đề vọt từ tạm rương riêng riêng của luôn dù đi chạp phía xa rai lưu cầm rằng chúng đôi chất bỏ nẹ bằng tòa bị lên game ní bị bế đó nẹ nâng miền cùng đất thamay bị ở vầy đà trời thừa bằng tòa chỉ bị xét miền cùng đất chỉ chả nóng bị ở chỉ bị cám ở chỗ nạ trốt bằng trọc thốn rồi bà đất khá bà bà chế đàm cá rộ khơi mê kì chì vết bông mẹn chì rưu nghi sử nụ tê như gì mẹn tên tớ rồi hốt đo bê ní nhóm bật chìa bán đăng chụp bạc nhóm bật chìa mình bán đăng chụp bạc nơi lõi thả tại khi có phong thất nơi lưu mì kì chì vật đầu tâm thời đại rưu ọt ủ tì đôi đề lộn nẹ bán đăng sạp hỏi thả những tiếng ọc nên thốt lộp một mình phơi chả đòn nhưng bị bạc rộp lại thốt lộp một mình nạ rồi xanh bán nẹ miên ca dồn thả nẹ mình thất nơi không phần này đầu tâm thời nơi chả đoàn bạc rưu mình miên mì kì chì vật đầu tâm thời tế nhưng lực được chất nhẹ ở cách không xoay rõ con quy đừng rời cả bệ đồn đồ bỏ nhẹ nên xoay rõ mì kì chứ vứt ở trong trời nếu ai nâng đăng thả viết đo bê vô lìa trời phạm đầu hai và sân bà nhẹ vào cảnh chốt nơi tu sân ạ đối kháng cầu khi nhóm công phụng thừa cả chỉ mùi mà lúc xa lạp khi nhóm chỗ chất ở quay để khi nhóm thừa đai tại khi nhóm chồng anh bạc chán chừng nghỉ khi nhóm mình ai ở đông trang đó đo trong sạp đá đê nhưng trong thư ở quay quay đã khôn ai ta đọc về liền trở lại bằng hai đứa nữ bóng xe rây rồi bọc nhung chỉ đôn chỉ bỏ tự bạc tạm bạc bụt sạc sạc nà mì kìa rồi bọc quạt cứ bỏ trông bạc xoang tí bê đà lai là mà đại chỉ mì kìa khá mênh bạc chân hồn quay tự bỏ tại tụ bày chỉ quạt mênh chung nâu tay tuột có đói bùng mèn mênh nây thả quạt chỉ đơn chỉ cây cỏ một tì hoặc mình đã cho hạt cỏ to luôn chua ở kia rồi tiền với nhiều lời tình vụ mỹ prạ tiệp phong quạt đến phía đông bằng này xem được đấy hai chúng lại đang hài lại và thọ thua ở quạt đa lưu mình kia là một cái những bơ cho nó tiếp cây cỏ tì thì gì rốn hạ đôi chỉ của ở sân này cả bị nhớ đến cái hai chúng ta chỉ cần mình luôn chút chút tụ bây chỉ bê khá là khi mình ở rộng chú chạp khá là khá đáo ý tại ở rộng lúc cứ chế hạt phò trong đồn chất thừa ở khi mở rốt khơi mì kì chú vật đó thâm trời mối cứ chế cụ bằng nguyên phần này bì đôi chì chú vật chế đôn chì rộng bóng bóng xài khí nhóm cứ bố tế khí nhóm chế cụ bằng nguyên cùng mến mê này thả khi nhóm thừa chế cụ bằng nguyên đó kể cổ lần kề cụ rộng lực thả là xong thách nhạc hán miền sông để cả thả mì kì cứ chỉ cô đàn sẽ cái đây bắt đầu ta nhận được phần này là muốn nơi cho rõn bạc buôn phần này nè cho rõ đang uống nơi lông hồ sạch bạc từ chức giáo ông lễ cash flow quadrants vì chỉ vị thí mối đại ai chất nạ bộ phê thường phải ai lưu bộ phục chứng bộ phụ kì ta nhé mình sẽ đẹp hiệp hệ rảnh thổ hai đứa nơi
ចរន្តប្រាក់ជីវិតរបស់អ្នកឈានដល់វិបត្តិហិរញ្ញវត្ថុចរន្តប្រាក់របស់ឪពុកអ្នកមានគឺជាឧបករណ៍មួយយ៉ាងល្អបំផុតសម្រាប់អ្នកប្រសិនបើអ្នកមានបំណងប្រាថ្នាចង់គ្រប់គ្រងនៅអ្វីដែលបានធ្វើសព្វថ្ងៃនេះបានបាត់នោះវាសនាហិរញ្ញវត្ថុរបស់អ្នកសិខនេះគឺជាផែនទីបង្ហាញផ្លូវដ៏ល្អមួយអ្នកខាងក្រោមនេះគឺជាចរន្តប្រាក់ទាំង 4 ទឹះដែលមានអសកម្មទាំង 4មួយហាញអត្តន័យផ្សេងផ្សេងគ្នាដូចខាងក្រោមអសអ៊ីឬពាក្យពេញអេមផ្លយគឺជានិយោជិតឬអ្នកធ្វើការស៊ីឈ្មោះលេខគេអសអេសពាក្យពេញសេលហ្វអេមផ្លយអាជីវកម្មខ្នាតតូចឬការធ្វើការឲ្យខ្លួនឯងអសប៊ីពាក្យពេញប៊ីសនីសអូនើរ អាជីវកម្មខ្នាតធំឬមាននិយោជិត 500 អ្នកឡើងទៅ អសអាយ investor គឺជាអ្នកវិនិយោគឬសហគ្រិន យ៉ាងហោចណាស់ យើងម្នាក់ៗធ្លាប់បានឆ្លងកាត់ផ្នែកណាមួយនៃចរន្តប្រាក់នេះដែរ យើងស្ថិតនៅផ្នែកណានៃចរន្តប្រាក់ទាំងបួនខាងលើ គឺវាបញ្ជាក់ពីប្រភពជំនួយរបស់យើងថាមកពីប្រភពណា យើងភាគច្រើនជានិយោជិត អ្នកធ្វើការឲ្យគេដែលពឹងផ្អែកលើប្រាក់ខែខណៈអ្នកផ្សេងទៀតបានធ្វើការងារឲ្យខ្លួនឯងបុគ្គលធ្វើការងារឲ្យគេនិងបុគ្គលធ្វើការងារឲ្យខ្លួនឯងគឺជាប្រភេទបុគ្គលស្ថិតនៅផ្នែកខាងឆ្វេងនៃចតុភពលំហសាច់ប្រាក់ឬហៅថាចរន្តប្រាក់បួនទិសផ្នែកខាងស្ដាំជាផ្នែកសម្រាប់បុគ្គលដែលទទួលបានប្រាក់ចំណូលពីការធ្វើអាជីវកម្មផ្ទាល់ខ្លួនឬវិនិយោគ ប្រើធនធានតខ្លួនចក្រភពនៃលំហសាច់ប្រាក់ប្រាក់ពីវិធីនេះក្នុងការបែងចែកចំពោះមនុស្សដោយសម្អាងលើប្រភពចំណូលរបស់ពួកគេច្រកនីមួយៗបញ្ជាក់ពីប្រភេទបុគ្គលមួយប្រភេទហើយបុគ្គលទាំងនោះមានអត្តចរិតពីធម្មជាតិឆ្លើយតបទៅនឹងលក្ខខណ្ឌច្រកទាំង 4នៃលំហសាច់ប្រាក់ទាំងនោះច្រកនីមួយៗនៃចក្រភពលំហសាច់ប្រាក់នេះនឹងប្រាប់អ្នកថា បច្ចុប្បន្នរូបអ្នកកំពុងស្ថិតនៅផ្នែកនៃប្រព័ន្ធជំនួយនិងជាសញ្ញាជួយបង្ហាញអ្នកពីទិសដៅអនាគតដែលអ្នកចង់ខ្លាចទៅជាព្រមទាំងជួយឲ្យអ្នកជ្រើសរើសនៅមានគីដល់ត្រឹមត្រូវឈ្មោះទីតាំងសេរីភាពហិរញ្ញវត្ថុខណៈពេលអ្នកអាចរកឃើញប្រព័ន្ធហិរញ្ញវត្ថុមកពីច្រកណាមួយនៃចក្រភពលំហសាច់ប្រាក់ហើយការប្រើប្រាស់ជំនាញផ្នែកនេះឬផ្នែកឯងនឹងជួយអ្នកនេះ ឈានដល់គោលដៅហិរញ្ញវត្ថុកាន់តែលឿនបុគ្គលអ៊ីដល់ជោគជ័យម្នាក់ចាំបាច់ត្រូវខ្លាយជាបុគ្គលអាយដល់ជោគជ័យទៅធានាបាននៅស្ថិរភាពហិរញ្ញវត្ថុនៅពេលអ្នកចូលនិវត្តន៍ទស្សនៈឪពុកអ្នកក្រគាត់តែនិយាយថានៅពេលធំឡើងកូនត្រូវទៅសាលារៀនឲ្យពូកែបាននិតិល្អហើយរកការងារល្អ មានស្ថិរភាពប្រាក់ខែខ្ពស់ទស្សនៈរបស់គាត់បង្ហាញពីមេគីជីវិតដូចក្រាហ្វិកខាងក្រោមឪពុកអ្នកក្របានណែនាំខ្ញុំថាអាចធ្វើជានិយោជិតស្ថិតនៅផ្នែកអេដែលមានប្រាក់ខែច្រើនក៏បានឬធ្វើការឲ្យខ្លួនឯងស្ថិតនៅផ្នែកឯងដែលទទួលបានប្រាក់ចំណូលសមរម្យក៏បាន ដូចជាវិជ្ជាជីវៈមេធាវីឬជាគណនេយ្យករជាដើមឪពុកអ្នកក្រមានការព្រួយបារម្ភពីស្ថិរភាពប្រាក់ចំណូលផលប្រយោជន៍និងស្ថិរភាពការងារខ្លាំងណាស់ទោះជាហេតុផលដែលគាត់ធ្វើជាមន្ត្រីរដ្ឋាភិបាលដែលទទួលបានប្រាក់បៀវត្សរ៍ខ្ពស់ពីនាយកអប់រំនៃរដ្ឋហាវ៉ៃទស្សនៈឪពុកអ្នកមាន ឪពុកអ្នកមានដែលជាបុគ្គលមិនបានរៀនសូត្រខ្ពស់ខ្ពស់បានបន្តទស្សនៈផ្សេងៗជាច្រើនគាត់និយាយថាទៅសាលារៀនអោចចប់ហើយបង្កើតមុខជំនួញដើម្បីក្លាយជាវិនិយោគិនដ៏ជោគជ័យម្នាក់ទស្សនៈរបស់គាត់បង្ហាញពីមេគីជីវិតដូចក្រាហ្វិកខាងក្រោមសៀវភៅនេះនិយាយអំពីចិត្តគំនិតអារម្មណ៍និងដំណើរការអប់រំដែលខ្ញុំធ្លាប់បានឆ្លងកាត់ តាមលំនាំទស្សនៈឪពុកអ្នកមានកន្លងមកសៀវភៅនេះចែកចេញជា3ផ្នែកផ្នែកទី1នៅក្នុងសៀវភៅនេះផ្ដោតសំខាន់ទៅលើភាពខុសគ្នារវាងបុគ្គលទាំង 4 ក្រុម
វាបង្ហាញប្រាប់ពីមូលហេតុពិតដែលមនុស្សនៅជុំវិញផ្នែកទាំង4នៃចរន្តប្រាក់ហើយជារឿយៗជាប់គាំងនៅចំណុចណាមួយដោយមិនព្រមទទួលស្គាល់ការពិតទៀតសិភើនេះនឹងជួយអ្នកកំណត់ឲ្យច្បាស់ថាបច្ចុប្បន្នអ្នកកំពុងស្ថិតនៅចំណុចណានិងកំណត់ថាអ្នកស្ថិតនៅចំណុចណានៅក្នុងរយៈពេល5ឆ្នាំខាងមុខផ្នែកទី2នៅក្នុងសិភើនេះគឺជាផ្នែកសំខាន់មួយដែលនឹងបង្ហាញប្រាប់អ្នកពីការផ្លាស់ប្ដូរខ្លួនឯងវានឹងណែនាំអ្នកបន្ថែមអំពីកន្លែងមួយចំនួនដែលបញ្ជាក់ថាតើរូបអ្នកត្រូវតែខ្លាចជានរណាអំពីប្រកាសជាជាងអ្វីដែលអ្នកត្រូវធ្វើផ្នែកទី3នៅក្នុងសិភើនេះនឹងពន្យល់ពីរបៀបស្វែងរកភាពជោគជ័យនៅផ្នែកខាងស្ដាំនៃចរន្តប្រាក់ខ្ញុំនឹងចែករំលែកដល់អ្នកបន្ថែមអំពីអាចកំបាំងមួយចំនួនរបស់ឪពុកអ្នកមានស្ដីពីជំនាញដែលតម្រូវដើម្បីខ្លាចជាបុគ្គលប្រភេទ B និងប្រភេទ A ហើយវានឹងជួយអ្នកឲ្យជ្រើសរើសយកមេគីផ្ទាល់ឈ្មោះទៅកាន់សេរីភាពហិរញ្ញវត្ថុចំពោះមួយហេតុអ្វីបានជាអ្នកមិនរកការងារធ្វើសម្រាប់ក្រុមមនុស្សមួយចំនួនដែលឲ្យតម្លៃការងារវាពិបាកពន្យល់ប្រាប់អំពីមូលហេតុដែលមិនចង់រកការងារធ្វើណាស់កាលពីឆ្នាំ1985ខ្ញុំនឹងភរិយាមិនមានទីជំរកពិតប្រាកដសម្រាប់ខ្លួននៅទេយើងមិនមានការងារធ្វើច្បាស់លាស់ប៉ុន្តែមានប្រាក់សន្សំនៅក្នុងគណនីនៅសល់បន្តិចបន្តួចតែចំណែកការក្រេឌីតអស់ប្រាក់ទៅហើយយើងយករថយន្ត Toyota ធ្វើជាផ្ទះបាត់កៅអីធ្វើជាកន្លែងរស់នៅបណ្ដោះអាសន្ននៅចុងសប្ដាហ៍មួយយើងទាំងពីរនាក់បានចាប់ផ្ដើមលឿនថាយើងមិនអាចមានជីវិតនៅក្នុងស្ថានភាពបែបនេះតទៅទៀតទេដូច្នេះយើងបានសួរខ្លួនឯងថាតើយើងជាមនុស្សណាកំពុងធ្វើអ្វីតើយើងកំណត់គោលដៅជីវិតបែបណាទៅថ្ងៃអនាគតការរស់នៅដោយគ្មានទីជម្រកពិតប្រាកដបែបនេះបានកន្លងផុតទៅរយៈពេល2សប្ដាហ៍បន្ទាប់មកក៏មានមិត្តភ័ក្ដិរបស់ខ្ញុំម្នាក់ជួយយកអាសានៅពេលយើងជួបវិបត្តិហិរញ្ញវត្ថុដ៏ធ្ងន់ធ្ងរនោះគាត់បានផ្ដល់បន្ទុកមួយនៅអគារជាន់ក្រោមសម្រាប់យើងស្នាក់នៅបណ្ដោះអាសន្នយើងបានរស់នៅទីនោះអស់រយៈពេល4ខែក្នុងស្ថានភាពស្ងៀមស្ងាត់មិនចេញទៅណាឡើយនៅពេលដែលមិត្តខ្ញុំនិងក្រុមគ្រួសារបានឃើញសភាពដូចនេះពួកគេបានសួរមកកាន់ពួកយើងថាហេតុអ្វីឯងមិនរកការងារធ្វើដំបូងយើងបានព្យាយាមបញ្ជូនពួកគេពីមូលហេតុដែលយើងមិនចង់រកការងារធ្វើប៉ុន្តែអ្នកទាំងនោះមិនយល់ស្របតាមគំនិតរបស់យើងទេចំពោះមនុស្សដែលអត់តម្លៃខ្ពស់ក្នុងការធ្វើការអូខេវាពុំមែនជារឿងងាយស្រួលដើម្បីធ្វើឲ្យគេយល់ស្របតាមគំនិតរបស់យើងដែលជាបុគ្គលមិនចង់ធ្វើការងារថាក់ថេរតែមួយកន្លែងអូខេឡើយតែពិតយើងធ្លាប់ធ្វើការងារខ្លះខ្លះដែរម្ដងធ្វើឲ្យក្រុមហ៊ុននេះហើយម្ដងធ្វើឲ្យក្រុមហ៊ុននោះដើម្បីបានប្រាក់កម្រៃពលកម្មបន្តិចបន្តួចសម្រាប់ទិញអាហារជាជំនួយផ្ទះនិងចាក់សាំងឡានចំណាយប្រាក់សន្សំខ្លះទៀតគឺសម្រាប់ទុកជាទុនដើម្បីធ្វើឲ្យសម្រាប់ធ្វើដៅតែមួយគត់របស់យើងខ្ញុំទទួលស្គាល់ថាកំឡុងមួយរយៈពេលខ្លីដែលយើងមានបញ្ហាស្មុគស្មាញនោះគំនិតស្ដីពីស្ថិរភាពនិងសុវត្ថិភាពការងារដែលទទួលបានប្រាក់កម្រៃពលកម្មជាសំណងបន្តិចបន្តួចដែលស្ទើរតែមិនគ្រាន់សម្រាប់ចំណាយក្នុងជីវភាពប្រចាំថ្ងៃនោះក៏បានកាត់ឡើងប៉ុន្តែដោយសារតែសុវត្ថិភាពការងារពុំមែនជាអ្វីដែលយើងកំពុងតែស្វែងរកទេយើងបានព្យាយាមរស់នៅក្នុងស្ថានភាពមានវិបត្តិហិរញ្ញវត្ថុធ្ងន់ធ្ងរពីមួយថ្ងៃទៅមួយថ្ងៃដើម្បីឈានទៅសម្រេចក្តីប្រាថ្នារបស់យើងតែមួយគត់នៅឆ្នាំនោះឆ្នាំ1985ជាឆ្នាំដ៏អាក្រក់នឹងយុបផុតសម្រាប់ជីវិតយើងទាំងពីរនាក់យើងទាំងពីរនាក់បានជួបបទពិសោធន៍ជួចចត់ច្រើនក្រាស់ក្រែលគួរសមដែរបើនរណានិយាយថាលុយមិនសំខាន់នោះប្រកបជាអត់មានលុយជាយូរមកហើយកំឡុងពេលខ្ញុំធ្លាក់ខ្លួនក្រស្ទើរតែគ្មានលុយចាយខ្ញុំនិងភរិយារបស់ខ្ញុំឈ្លោះគ្នាជាញឹកញាប់សេចក្តីភ័យខ្លាចភាពមិនពិតប្រាកដពិតជា1. ការស្រេកឃ្លានបានធ្វើឲ្យមនុស្សមិនមានគំនិតគិតបែងឆ្ងាយអំពីហេរញ្ញវត្ថុឡើយជាទូទៅយើងតែងតែឆ្លោះគ្នាជាមួយនឹងមនុស្សដែលស្រឡាញ់យើងខ្លាំងបំផុតប៉ុន្តែ
សេចក្តីស្រឡាញ់ស្មោះស្ម័គ្រព្រមទាំងការតាំងចិត្តច្បាស់លាស់បានជួយជំរុញឲ្យយើងទាំងពីរមានភ្នត់គំនិតនៃការយល់ឃើញដូចគ្នាជាពិសេសព្រោះតែភាពក្រីក្របានធ្វើឲ្យយើងទាំងពីរនេះមានភាពរឹងមាំដូចគ្នាក្នុងការតស៊ូទប់ទល់ជាមួយស្ថានភាពវិបត្តិហិរញ្ញវត្ថុនោះអ្វីដែលពួកយើងកំពុងធ្វើគឺយើងនឹងដឹងពីទិសដៅដែលយើងត្រូវធ្វើដំណើរទៅប៉ុន្តែ ប្រសិនបើពុំមែនយកលុយមកវិនិយោគដើម្បីបង្កើតលុយហើយសាលារៀនក៏មិនដែលបានបង្រៀនអ្នកពីវិធីអត់ខ្លាចពីជំនាញមានសេរីភាពផ្នែកហិរញ្ញវត្ថុអញ្ចឹងតើប្រាក់ទាំងនោះអាចកើតឡើងបានដោយរបៀបណាខ្ញុំបានឆ្លើយថាវាកើតចេញពីក្តីសុបិនដោយមានការប្តេជ្ញាចិត្តយ៉ាងមុតមាំដាក់ចិត្តដាក់កាយរៀនសូត្រនិងសមត្ថភាពប្រើប្រាស់ធនធាន
thiên khăn nông khốn đồ mà hệ ní để thông chiếc bàn đó ở dạng trong trời hào đang chứ bạc thá ta phần này là môi nơi chứa rắn prạc khai flow quadrant chứ chúng hiếp đó trong trời bông phát xâm đáp nẹp nông các bóng cát prạc chùm nồn ta ở với tới chứa chứa rắn prạc buôn tứ xa rằng cứ chứa chứa rắn prạc khai flow quadrant đang buôn tứ đại miên là do cát đang buôn nơi cả trong nguồn mối khẳng cao đồng nàng ao ý employee nẹ thu cả ý kế as sales employee thu cả được luôn ấy B. Business owner, nhạc miên, ta chỉ vừa cảm tỏ luôn, phần này chùm này phần này ái, nhạc viên hiệu. Ta nhạc rộp rạc chùm nô tam vịt thi mùi nà, cho rõn rạc như mùi mùi, cash flow. Ông hãy rạc nhạc viên vịt thi rộp rạc chùm nô, rồi lôi xe xe phần này, đi hóa, đi dù chết, rồi chỉ nhạc rộp rạc chùm nô, đau thua ca nghe ở cổng hồn mối, rồi thua ca ok, rồi thua ca nghe ở rốt tháp bị bạc, nhạc sĩ chùm nô ở cùng ai, self employee, cứ rộp rạc chùm nô đòi thua ca ở cùng ai. Thu được chuẩn business owner miễn là chỉ một cam tổ khốn để rút ra chúng nó là kế rứ như như nhà thiệt thắng kế ra một lúc ảo lý vừa cao kế như video kính investor của tôi bằng ra chúng nó kế cao vừa nhập xem xây một đồng kế rứ ai ý bằng nhà thiệt thứ kế ra hút ảo lý vừa cao kế vì thị xác đi cao rút ra chúng nó khó khí như đồng đời ảo lý tâm nông được mà có nhận xem xây kế chung nhìn và trẻ kế mình như kiên đi cao tự tố cao ảo lý khó khí ការយកឃើញនឹងចាប់អារម្មណ៍របស់ប្រាក់ចំណូលពីផ្នែកផ្សេងៗគ្នាទោះបីជាលុយមានតម្លៃដូចគ្នាក៏ពិតមែនប៉ុន្តែវិធីនៃការរកលុយរបស់មនុស្សគឺពិតជាខុសគ្នាប្រសិនបើអ្នកចាប់ផ្ដើមកលេចមើលសញ្ញាខុសៗគ្នាក្នុងចរន្តប្រាក់ទាំងបួនផ្នែកដែលបានបង្ហាញជូនដូចខាងលើពេលនោះអ្នកអាចនឹងសួរខ្លួនឯងថាតើប្រាក់ចំណូលរបស់ខ្ញុំកំពុងស្ថិតនៅផ្នែកណាមួយសញ្ញាទាំងបួនក្នុងច្រកលំហសាច់ប្រាក់នោះប្រាពីអត្ថន័
ខុសៗគ្នានិងបុគ្គលបុគ្គលិកលក្ខណៈខុសៗគ្នាបាទទោះបីជាមនុស្សយល់ថាផ្នែកនីមួយៗដូចគ្នាក៏ដោយការផ្លាស់ប្តូរពីផ្នែកមួយទៅផ្នែកមួយគឺហាក់ដូចជាការលេងវាយកូនគោលឬព្រឹកឡើងនិងរាន់របាំងបាឡេនៅពេលរាត្រីអញ្ចឹងអ្នកអាចរកចំណូលពីផ្នែកទាំង4យើងស្ទើរតែគ្រប់គ្នាមានសក្តានុពលរៀងៗខ្លួនដើម្បីរកប្រាក់ចំណូលបានពីគ្រប់ផ្នែកទាំង4នៃចរន្តប្រាក់នេះការដែលអ្នកឬខ្ញុំជ្រើសរើសផ្នែកណាមួយដ
We asrai tha ta yeung dang tha khluon ai chi nona pat prakat hai ru neu chi biseh tumlai chmuol kun tumlai phiep khlang phiep sao ning chom nap arom robas yeung ni ai tae chmuol ao yeung samrat chat chru rơ yok achip same same khnie ku romlek tha ba tu bai chi yeung ban chru rơ yok achip prapet na hai ko dau yeung ko neu tae ai rop chmuol pi prapok teang pu ni ban dae doi chi vichep mandat ai chru rơ khnie rop loy tae robiep bokkol I din yu chet hai thua chi bokkolak vichasa ក្នុងទី8ដល់ទី6ឬក្រុមហ៊ុនធានារ៉ាប់រងធ្វើការបម្រើរដ្ឋាភិបាលក្នុងវិស័យសុខាភិបាលឬធ្វើការងារបម្រើឲ្យខ្លួនឯងនឹងចាប់ផ្ដើមបើកគ្លីនិកឯកជនដោយខ្លួនឯងជួលបុគ្គលិករៀបចំការិយាល័យនិងការគៀងគរអ្នកជំនួយដែលជាអតិថិជនសម្រាប់វិស័យឯកជនរបស់គាត់ឬគាត់អាចសម្រេចចិត្តរកលុយតាមបុគ្គលពីរជាការមានខ្លួនឯងខ្នាតធំដោយបើកគ្លីនិកឬបន្ទប់ពិសោធន៍ដោយខ្លួនឯងនិងជួលវិជ្ជាបណ្ឌិតផ្សេងមកធ្វើ
miền này thả quạt miền ai chiếc cắm khuôn ảnh phần tái quạt mình bán thôi ca nghĩa không ai chiếc cắm được tiền quạt có ai xâm đắt chất bằng cách ai chiếc cắm mua được khuôn ảnh là mình chăm bán vừa ca nghĩa tiết tốt với chất xác từ áo sát thật xác miền ai chiếc quạt miền ai chiếc cắm to khuôn tục ao kì đồng hà ca ao thua mà đà ai quạt tới thua ca nơi cần làm xây tiệt nông cạnh này ní quạt ai rộng lội bàn đôi bộ cột ý của cả ở kế lần bộ cột bí thủ trốn ai chẳng cư rộng rạ bàn bí trọ rừng bởi chiếc bần đợt đá hai nguyên vị thị rộng lối đôi với nhiều cần bàn đào cột tình bàn thiệt hồn không xa hốn nâng không bị sai ở trong nạ trọp xin xin tiệt chỉ đàn để dưới xa mạnh cứ nguyên nhiều lời nguyên nhiều lời mới này thả dưới mình chạm bạch thưa ôi chả tê còn tại chúng nó nơi tại miền hô chỗ cứ lối thôi cao dường.